គឺត្រង់ចំណុចដែលកាលាថាកញ្ញាកដាប្រជុំគាត់នឹងតើត្រឹមត្រូវឬមិនត្រឹមត្រូវបន្ទាប់ពីការបណិតទៅវិញទៅមកមកគឺគណៈកម្មការយើងទាំងអស់សម្ដែងថាការប្រជុំនោះគឺត្រឹមត្រូវហើយឆោងទៅលើស្មារតីនៃការប្រគួតកីឡាគឺយើងមិនចង់ឲ្យមានបញ្ហាធ្ងន់ធ្ងរដល់កីឡាករអញ្ចឹងក្នុងស្ថានភាពបែបនោះកីឡាករមើលមួយគាទោះបីជាធម្មតាទេកីឡាករក្នុងស្ថានភាពបែបណាក៏មិនចង់ចាញ់ទោះបីគាត់ប្រឹងប្រែងតាំងស្មារតីដើម្បីចូលរួមប្រកួតបន្តទៀតប៉ុន្តែក្នុងស្ថានភាពរបស់គាត់ការវិនិច្ឆ័យរបស់អាជ្ញាកណ្ដាលឃើញថាគាត់មិនអាចបន្តការប្រកួតបានទៀតទេបើបន្តការប្រកួតទៀតវាអាចមានករណីធ្ងន់ធ្ងរកើតឡើងណាវាអាចមានវាអាចមិនមានតែក៏វាអាចមានដែរហើយបើក្នុងករណីដែលធ្ងន់ធ្ងរតើយើងទទួលខុសត្រូវបានអត់កីឡាករដែលជាធនធានរបស់កម្ពុជាយើងដែលជាជំរើសជាតិរបស់កម្ពុជាយើងហើយដោយសារការចាញ់ឈ្នះរបស់ខ្លួនធ្វើឲ្យបាត់បង់កីឡាករឬក៏ដល់ឋានៈគ្រួសារធនធានអានេះគឺយើងអត់ខុយឲ្យមានករណីនឹងការឡើងទេគឺអាជ្ញាកណ្ដាលគឺត្រូវតែប្រជុំការប្រកួតនឹងពួកអីពេលហ្នឹងយើងឃើញហើយគឺមួយជើងហ្នឹងគឺធ្ងន់ហើយមុននឹងគាត់ក្រោកឈររាងមករួមហ្នឹងគឺគាត់បានណាកលាំងកាំងរហូតដល់ឋានៈថាទីងាត់ទីអីទៀតណាបានថាវាបាក់តិកដល់ប្រព័ន្ធប្រសាទរបស់គាត់ហើយពេលដែលគាត់កាំងហើយគាត់ទីងនៅសរីរាង្គរបស់គាត់បានថាប្រព័ន្ធប្រសាទរបស់គាត់បានបាក់តិកហើយអញ្ចឹងបើសិនតែគាត់ងក់ក្បាលបន្តមែនបន្តដោយឆន្ទៈដែលបើសិនតែគាត់ដើរចូលមកចាំមិនហ៊ានទៅមួយជើងអញ្ចឹងក៏កន្លែងដដែលឧទាហរណ៍ថានឹងមានរឿងអីកើតឡើងតែពេលដែលកំពុងតែប៉ះបងប្រព័ន្ធភាសាហ្នឹងហើយត្រូវកន្លែងហ្នឹងមួយទៀតវាអាចដល់ឋានៈធ្ងន់ធ្ងរខ្ញុំអាចនិយាយថាដល់ឋានៈទេតែវានឹងធ្ងន់ធ្ងរដល់ឋានៈយើងមិនអាចនឹងទទួលយកបានចុះហើយគឺយើងសោកស្ដាយដែរយើងសោកស្ដាយយើងមិនចង់ឲ្យមានរឿងកើតឡើងប៉ុន្តែករណីនេះគឺត្រូវតែអនុវត្តទៅតាមការសម្រេចរបស់អាជ្ញាកណ្ដាលហ្នឹងឯងនេះជាគោលការណ៍របស់សហព័ន្ធហើយក្នុងនាមស្មារតីកីឡាគឺមិនមែនឡើងទៅស៊ីសាច់គាត់ឈាមនេះទេណាអាចអនុវត្តទៅបានដោយលក្ខណៈសវត្ថភាពគឺយើងទៅតែបើមើលទៅលក្ខណៈសវត្ថភាពហើយគឺត្រូវតែបញ្ចប់ហើយបាទมันអាចបន្ថយឡើងដល់ឋានៈបាត់បង់ជីវិតឬក៏ដល់ឋានៈគួរឋានៈធនធ្ងរពិការភាពទេណាពិការភាពទេពិការភាពងាប់មួយយើងខ្លួនងាប់អីណាអាហ្នឹងយើងគ្រាន់តែបង្ការខ្លាចមានករណីនឹងកើតឡើងបាទយើងមិនមែនថាគិតថាដឹងថាមានទេបើតែជុំការអាចមិនអីប៉ុន្តែក៏យើងមិនបន្ថយគុំបន្ថយតែការប្រកួតចាញ់ថ្ងៃនេះពីអតីតទៀតប្រកួតឡើងមិនក៏បានតែបើមានបញ្ហាហើយអាចមកវិញបានទេមិនដឹងសំទោសទោះចំណុចហ្នឹងណាខ្ញុំដឹងថាគ្រូឯងក្នុងនាមជាពុទ្ធម្ដាយមិនចង់ឃើញរឿងនេះបានហ្នឹងទេប៉ុន្តែយើងក៏មិនចង់ឃើញដែរប៉ុន្តែនេះគឺជាច្បាប់របស់សហព័ន្ធបាទយើងត្រូវតែអនុវត្តទៅនៅតែ4 5នាក់ធ្វើឲ្យស្ថានីយ៍មួយចំនួនចាប់ដើមបារម្ភអត់មានកីឡាករប្រកួតគណៈពេលនេះសង្វៀនច្រើនកីឡាករតិចតើសហព័ន្ធមានគម្រោងយ៉ាងណាបដិសថ្នាលឲ្យកាន់តែច្រើនដើម្បីធ្វើការប្រកួតនៅក្នុងស្រុកផងនិងក្រៅស្រុកផងកុំឲ្យមានវិបត្តិកីឡាករដូចរងថ្ងៃនេះបាទគឺសហព័ន្ធគឺមានផែនការច្រើនណាស់ក្នុងការអភិវឌ្ឍគុណភាពកីឡាករបាទសហព័ន្ធកន្លងមកបានចេញគោលការណ៍តាំងពីគោលការណ៍ជំរុញឲ្យមានកីឡាករនីឬក៏មានយុវជនថ្នាក់នៅក្នុងគណៈកម្មាធិការគឺយើងបានធ្វើការជាមួយស្ថានីយ៍ស្នើសុំស្ថានីយ៍ឲ្យជួយចាប់
ក្នុងមកកម្មវិធីឲ្យមានយុវជនស្នាមកគូទៅមានកលាការនេះមកគូទៅដើម្បីបន្តស្នងនៅកលាករដែលចាស់ចាស់ហ្នឹងបាទហើយក៏យើងមានផែនការក្នុងការរៀបចំកម្មវិធីប្រគួតថ្នាក់សុទ្ធតែម្ដងតែប្រគួតថ្នាក់សុទ្ធតែម្ដងដូចយ៉ាងឥឡូវនេះយើងមាននៅកម្មវិធី KKIS របស់អង្គការសិយធនក៏គាត់មានដែរថ្នាក់ហើយថាគាត់បានចូលរួមក៏បានជួយជ្រែងច្រើនការខ្វះខាតការអីមួយចំនួនការបញ្ជូនមន្ត្រីទៅស្អីស្អីយើងគ្រប់គ្រងផ្នែកបច្ចេកទេសទោះបីវាខ្លះការថ្នាក់យើងដឹងហើយថាมันមានការឧបត្ថម្ភគ្រប់គ្រាន់ទេប៉ុន្តែយើងនៅតែគ្រប់គ្រងឥឡូវនេះគ្រូពេជ្រសុផាន់ក៏បានរៀបចំហើយថ្នាក់គ្រប់គុណខ្មែរហ្នឹងប្រហែលកម្មវិធីមកនេះបានស្ងើទៅមិនហើយគ្រប់គ្រងផ្នែកបច្ចេកទេសគ្រប់គ្រងហើយមន្ត្រីរៀបចំការប្រកួតទៅហើយថាព័ន្ធនោះឯងក៏កំពុងនឹងរៀបចំណាស់នៅសង្វៀនសាចាស់នៅកម្មវិធីគ្រប់ថ្នាក់របស់ខាងក្លឹបស្អីហាហា Super Fight ក៏លោកសឿវណ្ណណោះប៊ូស្ត្រងមានប្រហែលកម្មវិធីដែរចាប់ដើមពីខែ8ហ្នឹងម៉ូតូចៃម៉ូតូប្រហែលគ្រឿងហើយចាំមកថានៅក្នុងពេលកមុនហ្នឹងមានកម្មវិធីថ្នាក់ច្រើនព្រោះយើងឃើញអំពីសញ្ញានឹងការខ្វះខាតនឹងហើយដែរយើងត្រូវតែដុតដៃដុតជើងបើថាពង្រឹងឲ្យកាន់តែខ្លាំងអំពីការបណ្ដុះបណ្ដាលទុនជាមនុស្សថ្នាក់ហ្នឹងហើយយើងដឹងហើយដូចខ្ញុំបានជំរាបជូនកន្លងមកអញ្ចឹងគឺថ្ងៃនេះគឺសង្កត់ថាយើងទីផ្សារយើងវាធំជាងការផ្គត់ផ្គង់ទៅទៀតតែសារវាលឿនពេកយើងមិនអាចផលិតធនធានមនុស្សទាន់ទេនៅក្នុងវិស័យអភិវឌ្ឍធនធានមនុស្សនេះមិនមែនដូចរបស់ផលិតរបស់ទេណាចាក់ពុំចេញមកបានទេណាគឺត្រូវការពេលវេលាយូរវែងគ្រូដឹងហើយជួនកាលបណ្ដោះបណ្ដាលហាត់5ឆ្នាំមិនទាន់វាយបានហ្នឹងបាទតែខ្លះណាបាទជួនកាលហាត់10នាក់មិនទាន់បានម្នាក់ផង10នាក់រត់អស់10នាក់ហើយក៏មានដែរសល់បានម្នាក់2នាក់ហ្នឹងគឺពិបាកណាស់ក្នុងការបណ្ដោះបណ្ដាលធនធានមនុស្សអញ្ចឹងហើយនេះហើយគឺយើងកំពុងតែប្រឹងប្រែងជំរុញមែនទែនធ្វើការជាមួយក្លឹបទាំងអស់ហើយក៏ធ្វើការជាមួយនៅស្ថានីយ៍ដៃគូអវតដែរធ្វើម៉េចឲ្យផ្ដល់ឱកាសឲ្យកីឡាករគ្រប់កម្រិតមិនថាកម្រិត A+ A B C D កម្រិតថ្នាក់គឺត្រូវតែផ្ដល់ឱកាសឲ្យគាត់ចូលរួមណាប៉ុន្តែទាំងអស់នោះគឺស្ថិតនៅលើកីឡាករខ្លួនឯងដែរកីឡាករកីឡាការនេះខ្លួនឯងត្រូវតែប្រឹងប្រែងមកហាត់បង្កើនសមត្ថភាពខ្លួនឯងគេផ្ដល់ឱកាសឲ្យយើងស្នើសុំបានម្ដងផ្ដល់ឱកាសឡើងវ៉ៃថានេះម្ដងតែល្អមិនល្អវ៉ៃលើកទី2មិនមានលើកទី2ឬក៏អត់គឺស្ថានីយ៍ស្ថិតលើកលាករខ្លួនឯងបើវ៉ៃល្អមិនថាពាន់ទៅប្រាប់ទៀតទេស្ថានីយ៍ហ្នឹងគេកត់លេខទូរស័ព្ទទុកបើវ៉ៃល្អគេចាប់មកញឹកញាប់តែបើវ៉ៃអត់ល្អស្ថាពាន់ទៅសុំញឹកគេថាបើសុំញឹកពេកមានតែថាពាន់ជួយចេញថ្លៃខ្លួនឲ្យផងបើគេមានតម្លៃខ្លួនណាឲ្យបើវ៉ៃអត់កើតអ្នក sponsor គេមិនប្រមឲ្យណាអញ្ចឹងបានចំណុចនឹងហើយថាតាពាន់ក្នុងនាមជាអាណាព្យាបាលយើងគ្រាន់តែបានស្នើសុំបានជំរុញទេប៉ុន្តែគឺស្ថិតទៅលើកីឡាករហើយនឹងស្ថានីយ៍ដែលគាត់ជាអ្នកប្រតិបត្តិករបាទកីឡាករឲ្យតែប្រឹងប្រែងខ្ញុំជឿថាមិនខ្វះទេទីសាឲ្យតែប្រឹងប្រែងទៅកូនសិស្សលោកគ្រូ A ក៏ដែរមិនគេយកកូនសិស្សគ្រូ A ទៅវាយដោយសារគ្រូ A ទេដោយសារកូនសិស្សគាត់ល្អដោយសារមើលមានគ្នាប្រកែដែលល្អដោយសារ A អមរិនមានសមត្ថភាពយកទៅវាយល្អមើលមានការគ្រប់គ្រងបើគេយកទៅវាយអញ្ចឹងអ្នកណាក៏ផ្ដោក៏ទទួលបានឱកាសស្មើគ្នាប៉ុន្តែតើយើងអាចចាប់ឱកាសនឹងបានទេណាបើយើងមិនអាចចាប់ឱកាសនឹងបានទេម្ដងហើយបាត់ហើយកីឡាករដែរឥឡូវគិតជាទូទៅគេថាជើងឯកថ្នាក់ជាតិគឺជារើសកីឡាករមួយខ្លាំងប្រចាំខេត្តឬក៏ប្រចាំក្លឹប
ក៏ប៉ុន្តែជារៀងរាល់ឆ្នាំកីឡាករហាក់បីដូចជាមិនទាន់ជារកគុណភាពឃើញនៅឡើយទេដោយសារតែក្រេត A បូកក្រេត B បូកក្រេត C បូកក្រេត E ហ្នឹងប៉ះជាមួយគ្នាគ្រាន់តែក្រេត C ឃើញក្រេត A សុំចោះចាញ់មុនបាត់ឬក៏ម្ដាយស្រឡប់បានអញ្ចឹងធ្វើឲ្យយើងរងអ្នកដែលខ្លាំងប្រចាំតំនួនមួយមួយសម្រាប់ការប្រកួតជាងឯតាជាតិដូចជាមិនទាន់ឃើញជាណឡើយទេថាសហព័ន្ធមានកម្រងថា A ជួបតា A សុត B ជួបតា E B សុតឬក៏ C ជួបតា C សុតដើម្បីរជើងឯប្រចាំប្រភេទហ្នឹងអត់ហើយក្នុងការហ្នឹងយូរណាស់ដែរបន្ទាប់ពីប្រកួតជើងឯណាជាតិឆ្នាំ2023រួចហើយគឺយើងបានពិភាក្សាគ្នាប្រហែលដងហើយនៅក្នុងគណៈចិនត្រៃណាបាទពិភាក្សាគ្នាថាតើនឹងរៀបចំយន្តការយ៉ាងម៉េចដើម្បីជំរុញចម្រាញ់យកជើងឯថ្នាក់ជាតិឲ្យមានគុណភាពសមទៅនឹងពាក្យថាជើងឯថ្នាក់ជាតិមែនមេដៃមាសជាតិថ្នាក់ជាតិណាតាមប្រភេទកឡូនីមួយមួយកុំឲ្យមានតែមេដៃមាសថ្នាក់ជាតិប៉ុន្តែដល់ទៅពេលហើយស្អាតថាអ្នកមានដៃមាសហ្នឹងអត់ជាប់ជាមួយជាតិដល់ទៅវាជាមើលជាតិគេយកអ្នកផ្សេងដោយសារអីដោយសារគាត់មានដៃមាសថ្នាក់ជាតិតែគាត់មិនមែនជាអ្នកដែលប្រកាយជាងគេទេដោយសារអ្នកប្រកាយក៏អត់ចូលរួមអាហ្នឹងហើយដែលយើងត្រូវតែរកយន្តការតែយើងវិភាគសារគ្នាហើយគាត់ថាវានៅមានចំណុចវិជ្ជមានចំណុចអវិជ្ជមានច្រើនតែយើងត្រូវដោះស្រាយឥឡូវ